បាទសួស្តីអ្នកទាំងអស់គ្នាមកកាន់ channel រៀន IT អ្នកទាំងអស់គ្នាអូខេថ្ងៃនេះផុសវីដេអូរៀងលេតបន្តិចអ្នកទាំងអស់គ្នាអូខេតោះថ្ងៃនេះយើងចូលដល់មេរៀនថ្មីតែម្ដងអ្នកទាំងអស់គ្នាឥឡូវយើងបានរៀនរួចហើយអំពីការដាក់ទីតាំងរបស់ logo ឬរូបភាពតោះអូខេឥឡូវយើងចូលដល់ការប្រើប្រាស់ text div អញ្ចឹង div align អញ្ចឹងណានឹងគេបានដាក់ហើយនេះ div align center image src មកនៅក្នុង div អញ្ចឹងណាចង់និយាយនេះគេប្រើ tag មួយឈ្មោះ div ដើម្បីក្តោបអញ្ចឹង div នេះយើងអាចចែកនៅនេះបានណាអូខេអញ្ចឹងថ្ងៃនេះយើងអាចចែកទីតាំងអត្ថបទរបស់យើងឬក៏ទីតាំងរូបភាពអញ្ចឹងណាយើងអាចដាក់កដាលឆ្វេងស្ដាំអញ្ចឹងណាក៏បានដែរអញ្ចឹងគេប្រើក្នុង div នេះអូខេតោះឥឡូវយើងសាកល្បងមកឥឡូវខ្ញុំសុំលុបចាលុបមួយនេះតែម្ដងទេបងប្អូនអូខេតោះអញ្ចឹងយើងប្រើ div ហ្នឹង div នេះមកពេលយើងបាត់មកវាឆ្លាស់បាត់តែម្ដងអញ្ចឹងបន្ទាប់មកទៀតអ្នកទាំងអស់គ្នាសរសេរកន្លែងនេះគឺយក image ណាមួយដែលចង់មកដាក់មកណា image src បន្ទាប់មកយើងដាក់ទីតាំងប៉ុន្តែយើងអត់ទាន់ដាក់ទេយើងបិទវាសិនអញ្ចឹងហើយបងប្អូនអញ្ចឹងអ្នកទាំងអស់គ្នាវាយអានេះមកដូច img អញ្ចឹងយកឲ្យគេ photo នេះ photo នេះបន្ទាប់មកអ្នកទាំងអស់គ្នាយករូបភាពដែលអ្នកទាំងអស់គ្នាដាក់នឹងមកអូខេយកលេខ1អញ្ចឹងណាអញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាយកទីតាំងពេលយើងយករូបភាពនេះមកខេមសេវបន្ទាប់មកយើងរ៉ាន់ website យើងមកអូខេនេះរូបភាពយើងយ៉ា CC ហ្មងខ្ញុំឆ្លាញ់តែ CC ឯងអញ្ចឹងរូបយើងនេះ CC អញ្ចឹងហ្មងអ្នកទាំងអស់គ្នាអូខេយើងយករូបមកហើយប៉ុន្តែអ្នកទាំងអស់គ្នាចង់បានវាមក center ចំកណ្ដាលអញ្ចឹងអ្នកទាំងអស់គ្នាដាក់កូដកន្លែងនេះមួយមកនេះនៅក្នុង div ឃើញអត់នេះកន្លែងនេះណាអញ្ចឹងកន្លែងនេះគឺកូដថ្មីមួយដែលយើងត្រូវប្រើនេះ align center នេះដែលយើងត្រូវប្រើអ្នកទាំងអស់គ្នាបាទអញ្ចឹងអ្នកទាំងអស់គ្នាដាក់ align មក align ដូចជា GN ស្មើ center អញ្ចឹងអ្នកទាំងអស់គ្នាសេ center មកហ្នឹងអញ្ចឹងរូបរបស់យើងវាទៅ center តែម្ដងអូខេហើយនេះវាមក center នេះឃើញទេអ្នកនរគ្នាបាទហេឃើញ CC ណាខ្ញុំចូលចិត្តរៀន CC ចឹងហើយអូខេឥឡូវអានេះយើងយកឡើង center ប្រចាំបាន left ដាក់ left មកឬមកគេអ្នកទាំងអស់គ្នាអាចដាក់ក្នុងនេះបានទេឥឡូវខ្ញុំលុប div សាកល្បងមកនេះយើងអត់ដាក់អញ្ចឹងទេយើងបិទវាចេញយើងអត់ប្រើ div ទេអញ្ចឹងយើងប្រើកន្លែងនេះ center ចា center បិទកូដមកហើយ center អញ្ចឹង copy អានេះមកដាក់ក្នុងនោះមកនេះខាត់វាមកដាក់sorry អ្នកនរគ្នាមកខ្ញុំវាចុចដល់ click អញ្ចឹងទៅវាពិបាក Ctrl X មកខាត់ដាក់trongកណ្ដាលអញ្ចឹងយកប្រើ div នេះតើវានៅកណ្ដាលអត់នេះអ្នកទាំងអស់គ្នា refresh អូខេនៅកណ្ដាលអូខេនៅកណ្ដាលអានេះគឺយើងអត់ប្រើ div ទេអ្នកទាំងអស់គ្នានេះគឺយើងប្រើ center ធម្មតាតែបើយើងលុប center គឺវាមកលក្ខណៈធម្មតាអ្នកទាំងអស់គ្នាបានប៉ុន្តែទូទៅអ្នកទាំងអស់គ្នាប្រើ div វាមានសារៈសំខាន់ជាងអ្នកទាំងអស់គ្នាអូខេ refresh មកលក្ខណៈធម្មតាវិញដែលយើងអត់មានកូដអីជាទូទៅយើងប្រើ div មកល្អអ្នកទាំងអស់គ្នាយើងប្រើ div យើងអាចកំណត់ទំហំណាយើងអាចកំណត់ទំហំ background យើងណាហ្នឹងហើយអូខេឥឡូវត្រូវតែចេះកន្លែងអានឹងសំខាន់ណា div ហ្នឹងទីទៀតអ្នកទាំងអស់គ្នាដឹងហើយតែយើងប្រើ div សម្រាប់ធ្វើអីជាទូទៅយើងប្រើ div មកយើងងាយស្រួលហើយអ្នកទាំងអស់គ្នាងាយស្រួលអូខេឥឡូវយើងចូលដល់មេរៀនថ្មីទៀតអ្នកទាំងអស់គ្នាបាទអូខេ image flooding flood ហ្នឹងគឺជាចង់និយាយថាវាជាលក្ខណៈflood បើយើងនិយាយចាំមើលចង់ភ្លេចហ្នឹងអ្នកគ្នាគឺជាប្រភេទ attribute មួយដែលប្រើសម្រាប់ដាក់រូបភាពមួយនិងអត្ថបទនៅក្នុងរូបភាពស្ថិតនៅខាងឆ្វេងឬខាងស្ដាំ attribute អញ្ចឹងដែលប្រើប្រភេទនេះត្រូវប្រើ left right center អញ្ចឹងណា tag របស់វាគឺ tag p នៅក្នុង tag p អញ្ចឹងយើងប្រើ image នេះមកបន្ទាប់មកដាក់រូបភាព align left right នឹងរៀនអស់ហើយដូចជានេះផងហ្នឹងទីតាំងវា flood អស់ហើយអូខេអត់អីទេទីតាំងរូបភាពចេះអស់ហើយទំហំរូបភាពនេះដាក់ចេះអស់ហើយនេះអូខេខុសគ្នាត្រង់កន្លែងនេះអ្នកនរគ្នានេះ src align left right high paragraph បន្ទាប់មក left flat នេះ will flat ប៉ុន្តែក្នុងនេះដូចជាវាអត់មានអីប្លែកទេអ្នកនរគ្នាដូចគ្នាទេនឹងរៀនអស់ហើយចាអូខេតើយើងតចូលមកក្រុមទៀតអ្នកនរគ្នានេះ image align center div នឹងមកបន្ទាប់មកនេះអូខេអត់អីតែនឹងរៀនអស់ហើយរបៀបកំណត់ space ជុំវិញ image អូខេ space គឺ tag នេះ hs និង vs អញ្ចឹង h គឺអីគេ h horizontal និង vertical ជួយដេកចូលឈរនេះអ្នកទាំងអស់គ្នានេះគេសេកាត់ hs h space និង v space អញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចង់កំណត់ណែទំហំspace កំណត់ space យើងហ្នឹងយើងអាចកំណត់លើនឹងបានអ្នកទាំងអស់គ្នាដោយប្រើអីគេនេះយើងប្រើ h space 50 h space គឺ horizontal vertical ជួយឈរhorizontal ជួយដែលយើងគ្រាន់តែ thêm h space មកអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នាគ្រាន់តែ thêm កន្លែងនេះដាក់ថា h space មកជាការស្រេចអ្នកទាំងអស់គ្នានេះហ្នឹងហើយអ្នកទាំងអស់គ្នា h space ណា space គឺស្មើចឹងមកតែអ្នកទាំងអស់គ្នានេះយើងប្រើ h space នេះមក
space ស្មើនឹង50ចឹងទៅទីតាំងរបស់យើងគឺកន្លែងនេះគឺ50ហើយណានឹង space vertical ពីក្រោមមកអញ្ចឹង vertical horizontal ឃើញទេឆ្វេង horizontal vertical ប្រឈូណាប្រឈូអានេះវាឆ្វេងណាហ្នឹងហើយនេះកម្រិតវាជុំវិញហ្នឹងណាគេបានហ្នឹងហើយអូខេឥឡូវតចូលមេរៀនទៀតអ្នកនរគ្នាបានមើលស្អីស្អាតយូរអ្នកនរគ្នាបាននេះវាការនិយាយទៅកម្រិតវាឆ្វេងស្ដាំនេះ horizontal បើ vertical លើក្រោមឥឡូវយើងគណនាតែមួយនឹងបានហើយអ្នកនរគ្នាចេះហើយអូខេអានឹងយើងគេឲ្យយើងយករូបភាពមកដាក់អញ្ចេះអ្នកនរគ្នារូបភាព icon ណាហើយនឹងការធ្វើលំហាត់នេះអ្នកនរគ្នាចេះហើយណាអត់ខុសគ្នាទេណាដូចគ្នាទេនេះដាក់អញ្ចឹងមកហើយនេះការយករូបភាពមកជិបគ្នាអញ្ចេះអ្នកទាំងអស់គ្នាចេះហើយណាហ្នឹងហើយចេះហើយអត់អីទេឥឡូវយើងតចូលមេរៀនថ្មីអ្នកទាំងអស់គ្នាតេតងជាមួយនឹង Marquee គឺជា tag មួយដែលត្រូវប្រើប្រាស់សម្រាប់កំណត់អក្សរឬរូបភាពមានចលនាវារត់ដែរអ្នកទាំងអស់រត់នេះវារត់ត្រអញ្ចឹងមកណាអូខេឥឡូវយើងចូលដល់ការគណនាតែម្ដងអូខេនេះអ្នក Marquee ខ្ញុំអត់ចាំនេះដែរដូចជា Marquee នេះក៏អក្សរវា Marquee មកបន្ទាប់មក image បិទ Marquee អ្នកទាំងអស់គ្នានេះអញ្ចឹងកន្លែងនេះឧទាហរណ៍យើងសេ Marquee កន្លែងនេះ Marquee យ៉ាសំទោសអ្នកគេMarquee ចុង Marquee QUEE ណាហ្នឹង Marquee មកអញ្ចឹងអ្នកនរគ្នាយករូបនេះដាក់នេះអញ្ចឹងវានឹងរត់រូបភាពនឹងមានចលនានេះMarquee យើងសេត្រូវហើយណាអូខេឥឡូវយើងមើលមានចលនាអត់នេះមកហើយនេះអញ្ចឹងណាទេហ្នឹងនេះរត់តែណា Marquee អញ្ចឹងវាមានទីតាំងយើងកំណត់អាចរ៉ាន់ពីឆ្វេងទៅស្ដាំអីយើងអាចកំណត់បាននេះឥឡូវយើងមើល Marquee នៅក្នុងនេះគេបានប្រាប់កំណត់ទីតាំងអត់ Marquee មានអាចចលនាពីឆ្វេងស្ដាំអត់ទេណានឹងកាពិតមានប៉ុន្តែយើងអត់ទាន់ប្រាប់ទេដោយសារយើងអត់ទាន់នេះគេអត់ទាន់បានរៀនអូខេ attribute behavior slide សម្រាប់ឲ្យរត់រហូតទៅដល់ចុងនៃ screen scroll សម្រាប់ធ្វើឲ្យរត់ទៅដល់ចុងនៃ screen ហើយត្រឡប់ទៅវិញមានទៅមក alternate សម្រាប់រត់ទៅចុងនៃ screen ហើយបញ្ច្រាស់មកវិញមានទៅមកអាខ្លះទៅរួចលិចមកម្ដងទៀតទៅរួចលិចមកម្ដងទៀតអញ្ចឹងណានេះគេរត់មកដល់ចុង screen ចប់អញ្ចឹងគេបានដាក់នេះកន្លែងនេះ Marquee behavior slide ឃើញទេ align យើងអាចដាក់ align នេះកន្លែងនេះគឺយើងចូលដល់ align left right មកវារត់ហើយប៉ុន្តែទូទៅគឺយើងប្រើ behavior តោះអូខេ behavior slide ទីតាំងយើងគឺយើងបានប្រាប់ហើយនេះ slide សម្រាប់រត់នៅចុង screen ចប់អញ្ចឹងណា scroll ហើយនឹង alternate តោះឥឡូវយើងមើលមួយនេះទាំងអស់គ្នាអញ្ចឹងឯនេះយើងសិក្សាលើ behavior scroll slide នេះទាំងអស់គ្នាអូខេតោះអញ្ចឹងយើងចូល behavior slide នេះទាំងអស់គ្នាដាក់ behavior កន្លែងនេះមក behavior ស្អីចឹងទាំងអស់គ្នាចង់คลิกអីនេះគេ behavior VO ខុស VO នេះអូខេ VO ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាដាក់មកកន្លែង slide អញ្ចឹងមកណាអញ្ចឹងយើងដាក់មកទីតាំងវិរុទ្ធយ៉ាងម៉េចអូខេឥឡូវយើងមើលនេះរត់ហើយវិរុទ្ធមកដល់ទីតាំងនេះវាឈប់នេះអា slide ណានេះកូដ slide នេះ behavior យើងដាក់ slide ហ្នឹងគឺវិរុទ្ធមកនេះកន្លែងនេះវារត់ពីនេះមកដល់ទីតាំងនេះវារត់ឯណាចេះនេះវារត់ពីខាងឆ្វេងទៅរហូតទៅដល់នេះ slide សេខុសហ្នឹង SLD នេះអូខេ sorry ណាអូខេសេខុស slide សេចឹងនេះ SILD ចឹងអូខេ slide slide LD អូខេបាទអូខេធំអូខេធំកំណត់ទំហំ deal ល្អនេះអូខេបាទហ្នឹងហើយអូខេតោះទៅតាមដំណើរអញ្ចឹងវាមកដល់កន្លែងនេះបញ្ហាដាក់យូរខ្លាចឲ្យចាប់ YouTube វាចាប់អញ្ចឹងពេលរត់មកវាឈប់តែបើសិនយើងដាក់មួយទៀតគឺយើងដាក់ទៅតង scroll ទៅហើយមកវិញទៅហើយវាពេញមកវិញអញ្ចឹងណាទៅហើយវាពេញមកវិញអានេះក្រាដូនឹងមកនេះអូខេបាទ behavior scroll ដូច L តែមួយហ្នឹងអូខេខ្ញុំអត់ចាំដែរអូ scroll L2 sorry អូខេ SOL2 អញ្ចឹងមកអ្នកទាំងអស់គ្នា run វាមកនេះ2អូខេនេះ2មួយ run ហើយឈប់មួយ run ហើយទៅវិញទៅមកប៉ុន្តែដោយសារតែ view អូខេ view វាស៊ីនាទី sorry អូខេវាស៊ីនាទីអញ្ចឹង
ចានេះមួយទៀត copy មួយទៀតហ្នឹងហើយហើយមួយទៀតគឺ alternate នេះអូខេ alternate ហ្នឹងសិត្រូវអត់ទេអូខេalternate alternate alter a r l អត់ទេអត់ទេអត់ទេអទេនេះអូខេបាទអូខេ alternate ចឹងឲ្យ សេខតបានទេទៅឲ្យត្រូវចាំទៅខ្ញុំខុសបានខ្ញុំអត់ចាំនេះណែមើលវាខុសគ្នាគេនេះអូខេចឹងនេះគឺជាទីតាំងរបស់ការកំណត់អក្សររត់ដែលធ្វើអក្សររត់បើយើងចង់អក្សររត់នេះទាំងគ្នាដាក់អក្សរមកកុំដាក់រូបភាពចឹងអ្នកទាំងគ្នាមិនដាក់រូបភាពទេកន្លែងនេះហ៎នេះកន្លែងនេះអ្នកទាំងគ្នាមិនដាក់រូបភាពអត់ខ្ញុំលុបចឹងមកនេះទាំងគ្នាកុំដាក់រូបភាពបានដាក់អក្សរថាអីគេមក how are you ចឹងមកចឹងណាចឹងអក្សរនោះរត់ហើយ slide យើងរត់ងាវមកតែម្ដងទៅណាអ្នកគ្នាតន់អើយរត់នេះណាអក្សរនេះទូចនេះ font អក្សរចេះហើយណា font អក្សរខ្សែអក្សរចេះហើយនេះទូចទៅនេះអូខេហ្នឹងអូខេអានេះយើងលុប div ចេញសិនមកនឹងសេខាងក្រៅមកវាស្រួលអ្នកទាំងអស់គ្នាយល់នេះឃើញអក្សរនេះរត់តែនេះអូខេរឿងតូចតិចនេះអូខេបានកូដវាបរិយាកូដទីមកនឹង slide ដាក់អក្សរឲ្យក៏បានដែរហ្នឹងគេតទៅទៀតអ្នកទាំងគ្នាអាចមើលមេរៀននេះតទៀតមកអញ្ចឹងនេះអក្សរនេះរត់ណាអញ្ចឹង background color រៀនហើយរៀនអស់ហើយនេះ attribute background color រៀនហើយអ្នកទាំងគ្នាបាទ my v slide background color lead ហ្នឹងអូខេចេះអស់ហើយនេះអញ្ចឹងដូចអ្នកទាំងគ្នាអក្សររត់អញ្ចឹងមិនអ្នកទាំងគ្នាអាចដាក់ background នេះ background color កន្លែងនេះ bg color រៀនតែនេះ bg color ឬយក background color ក៏បានដែរហ្នឹងស្មើ read ហ្នឹងវាទូទៅគេដាក់ bg color ណាហ្នឹងហើយ bg color ត្រូវ background color ត្រូវ background image ណា sorry ណាអូខេ bg color ហ្នឹងហើយអញ្ចឹងមិនត្រូវអញ្ចឹងគេដាក់នេះឃើញទេនឹងវារត់មកតែនេះដល់គេបាទហ្នឹងបើយើងដាក់តារាងក៏ល្អយើងអាចដាក់ border មកណា border មកយើងអាចសេក្នុង border ហ្នឹងក៏បានដែរអូខេតទៅទៀតអ្នកទាំងគ្នាហ្នឹងហើយនេះឲ្យរត់មកនេះវារត់ក្នុង border យើងនេះឥឡូវយើងតទៅទៀតមកអ្នកទាំងគ្នា attribute detail សរត់ attribute ត្រូវ direction នេះ direction តាក់ទងជាមួយនឹងត្រូវប្រើប្រាស់គឺ direction មកវា direction គឺយើងឲ្យរត់ទៅកាលណាទៅកាលនេះណាអញ្ចឹងកន្លែងនេះនេះ direction ស្មើ right អញ្ចឹងអ្នកទាំងអស់គ្នាមកចង់ឲ្យរត់ពីណាទៅនេះ direction របស់វាdirection ទីមក sorry អ្នកខ្ញុំភ្លេចdirection អញ្ចឹង direction អញ្ចឹងមកអូខេ left អញ្ចឹងមកអ្នកអូខេ direction វាសមាន C មួយទៀតនេះគេបាទនឹងចង់ភ្លេចមិនចង់ភ្លេចdirection ហ្នឹងតែអ្នកអូខេហ្នឹង left អញ្ចឹងមកដាក់មកនេះរត់ពីឆ្វេងមកស្ដាំទៅយើងដាក់ពីស្ដាំវិញ right ដូចមិនសេង right R G E A T នេះ right ណាខុស direction right ម្ដងទៀតខ្ញុំមើលមេរៀន direction ស្មើ right R I G A T អញ្ចឹងនិយាយ R I G A T អត់ R I G A បាន A អញ្ចឹងវាអត់ត្រូវ R I G A T ណាអញ្ចឹងពីយើងរ៉ាន់មកវាដល់យើងហើយឃើញទេនេះវាស្ដាំទៅវិញហើយតែនេះអូខេអញ្ចឹងខេមេរៀនយើងថ្ងៃនេះមានតែប៉ុណ្្នឹងទេអូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលតែងតែគាំទ្រនៅ Channel រៀន IT អ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Sub ហើយដាក់រូបកណ្ដឹងផងអូខេបាយបាយ